ដោយសារតែឃើញមានអ្នកសុំថតរូបច្រើនក៏ចូលរួមសុំថតដែរដោយនឹកឃើញថាជាឱកាសល្អមិនងាយនឹងបានជួបលោកគ្រូក៏សុំថតរូបទុកជាអនុស្សាវរីយ៍នឹងឯង